ក្នុងការវេលានិមន្តមកជួបប្រជាបរិស័ទតាមដោយព្រំដែនកម្ពុជាវៀតណាមនាពេលប្រមាណថ្ងៃនេះព្រះធម្មវណ្ណវិស័យបណ្ឌិតចាមនីបានមើលឃើញថាបង្គោលព្រំដែនរវាងកម្ពុជាវៀតណាមមិនមានការរំកិលនោះទេមានតែការព្យាយាមថែរក្សាអធិបតេយ្យភាពរៀងៗខ្លួនខណៈព្រះធិរៈក៏តាំងអភិវនិយោឲ្យដល់ប្រជាបរិស័ទឲ្យខិតខំពុះពីអភិវឌ្ឍប្រទេសជាតិដើម្បីបន្សល់កិត្តិយសនិភាពបន្តទៅដល់កូនចៅជំនាន់ក្រោយរស់នៅក្នុងមូលបសន្តិភាពជាស្ដែងនៅរសៀលថ្ងៃទី20ខែសីហាឆ្នាំ2024ព្រះធម្មវណ្ណវិស័យបណ្ឌិតចាមនីបាននិមន្តទស្សនកិច្ចតាមកង្វាត់ព្រំដែនគឺចាប់តាំងពីចំណុច H16 ក្នុងតំបន់ភូមិសាស្ត្រកោះថ្មស្ថិតនៅក្នុងស្រុកបៃមុតខេត្តត្បូងឃ្មុំនិងបាននិមន្តជួបជាមួយនឹងប្រជាពលរដ្ឋនៅតាមកង្វាត់ព្រំដែនចាប់តាំងពីខេត្តត្បូងឃ្មុំរហូតដល់ច្រកអន្តរជាតិត្រពាំងស្រែស្ថិតនៅក្នុងឃុំពីធ្នូស្រុកស្នួលខេត្តកោះចេះព្រះធម្មវណ្ណវិស័យបណ្ឌិតចាមនីមានធរណីកាថាការនិមន្តទស្សនកិច្ចនេះមិនពាក់ព័ន្ធនឹងរឿងនយោបាយអ្វីនោះទេគឺដើម្បីមើលឃើញផ្ទាល់អំពីបង្គោលតាមព្រំដែននីមួយៗមានការរំកិលឬក៏មានការផ្លាស់ប្ដូរអីនោះទេព្រះអង្គមានធរណីកាបន្តថាដោយសារមួយរយៈពេលថ្មីៗនេះប្រជាពលរដ្ឋមួយចំនួនមានការភ័ន្តច្រឡំហើយការដែលព្រះធរណីមន្តមកនេះគឺដឹងច្បាស់នឹងមានអ្នកគ្រប់គ្រងនិងអ្នកដែលមិនគ្រប់គ្រងប៉ុន្តែអ្វីដែលប្រសើរលើកដំកើងចំពោះព្រះធិរៈក៏មិនមែនជាសេចក្តីត្រេកអរអ្វីទេហើយចំពោះការជាប្រតិចបណ្ដាសាឬក៏មិនពេញចិត្តក្នុងភារកិច្ចការងារអ្វីក៏មិនមែនដែរក្តីកង្វល់របស់ព្រះអង្គដែរប៉ុន្តែដែលកើតឡើងនៅថ្ងៃនេះអ្វីដែលព្រះអង្គខ្លាចនោះគឺខ្លាចខ្មែរនិយាយស្ដាប់គ្នាលេងបានព្រះធម្មវណ្ណវិស័យបណ្ឌិតចាមនីបានបញ្ជាក់ថាការចុះបំពេញទស្សនកិច្ចនេះមិនមែនតំណាងឲ្យនរណាទេប៉ុន្តែតំណាងឲ្យភ្នែកនិងត្រចៀកគឺចុះមកផ្ទាល់និងស្ដាប់ផ្ទាល់ពីប្រជាពលរដ្ឋដែលរស់នៅតាមក្របាត់ព្រំដែនតើវាមានការបាត់បង់ដូចអ្វីដែលគេកំពុងមានការសង្ស័យនោះដែរឬទេព្រះធម្មវណ្ណវិស័យបណ្ឌិតចាមនីមានធរណីកាថាប៉ុន្តែឥឡូវនេះនៅពេលដែលធ្វើដំណើរចេញពីព្រំប្រទល់ខេត្តបងឃុំត្រង់ចំណុចកោះថ្មបង្គោលព្រំដែនលេខ316រហូតដល់ច្រកទ្វារអន្តរជាតិត្រពាំងស្រែដែលស្ថិតនៅក្នុងស្រុកស្នួលត្រង់ចំណុចបង្គោលព្រំដែនធំលេខ69លើខ្សែកាវ៉ាត់បន្ទាត់ដែលយើងមើលពីផ្កាយរណបតាមមកដោយព្រំដែនតែបារាំងបានគូសវាហើយបង្គោលមកដែលមានស្លាកស្នាមបង្គោលចាស់គេឃើញថាមិនមានការរំកិលអីនោះទេគឺមានតែការព្យាយាមថែរក្សាអធិបតេយ្យភាពរៀងៗខ្លួន